ប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះគឺតកតងទៅនឹងចាគឺយើងឲ្យឈ្មោះប្រធានបទរបស់យើងដាំផ្កាក្នុងចិត្តអ្វីគេជានិយមន័យឬក៏ជាពាក្យហើយចង់សម្ដៅទៅលើអ្វីនៅពេលដែលយើងនិយាយទៅលើដាំផ្កាក្នុងចិត្តចានេះគឺជាប្រធានបទដែលយើងនឹងមកបង្ហាញជូនដែលយើងនឹងឲ្យលោកអ្នកបានស្ដាប់ក៏ដូចជាទស្សនាបន្ថែមទៀតដោយយើងមានការនិមន្តចូលរួមពីព្រះឯកជនវគ្គជីរបញ្ញាព្រះឯកជនជនិតកាលនៅក្នុងកម្មវិធីមៃទ្វីសិក្សាវគ្គមេរៀនជីវិតរបស់យើងព្រះអង្គតែងតែលើកយកនៅរឿងរ៉ាវផ្សេងផ្សេងជាពិសេសជួយដាស់តឿនណែនាំសម្រាប់ដល់លោកអ្នកទៅតាមគ្រហដ្ឋានគ្រប់វ័យទាំងលោកយាយលោកតាលោកពូលោកអ៊ំអ្នកមីងផ្សេងផ្សេងជាពិសេសបងប្អូនដែលជាសិស្សនិងជានិស្សិតនៅទីនេះខ្ញុំបកតនានាងខ្ញុំសូមការអនុញ្ញាតប្រគិនភិរៈជាបន្តទៀតដើម្បីបកស្រាយនៅប្រធានបទនេះថាតើអ្វីជាពាក្យដែលនិយាយថាដាំផ្កាក្នុងចិត្តសូមនិមន្តព្រះជន្មសូមថ្វាយបង្គំធារានធារៈគ្រប់ព្រះអង្គច្រើនពរបងប្អូនទស្សនិកជនទាំងអស់ស្មាគិតថាដូចបងវិធីការនេះលើកមកមិញថាបើយើង stress ហីយើងទៅមើលសួនច្បារទៅយើង too stress នេះហ្នឹងមែនទេដើរលេងស្រូបខ្យល់អាកាសអីចឹងហើយប៉ណ្ណឹងយើងទៅបានតែម្ដងមួយកាលហើយយើងមិនអាចទៅដេកនៅចំការនៅសួនហ្នឹងបានទេមែនទេបើយើងល្អមែនតើយើងព្យាយាមដាំផ្កាក្នុងចិត្តរបស់យើងស្រស់ហើយញឹមរស់រាយជាប្រចាំទោះជាមិនបានទៅលេងសួនហ្នឹងក៏មានសួននៅណាសម្រាប់លេងសួននៅក្នុងចិត្តរបស់យើងដែរមានពេលតិចក៏ទៅគិរីរំទៅសួនណាសួនណីអីចឹងទៅថ្មក៏ជួយចិត្តដែរដូចថាគិរីរំមានវត្តមួយនៅនឹងអញ្ចឹងមានបញ្ហាច្រើនការងារ stress ទៅនឹងទៅវាធូរដែរមកមើលព្រៃពុទ្ធក៏ឲ្យអវត្តភិក្ខុសង្ឃឲ្យទៅនៅក្នុងព្រៃដែរភិក្ខុច្រើនពពុះផ្សារភ្ជាប់នឹងធម្មជាតិបើត្រឡប់មកវិញវាមានអ្នកខ្លះអឺមែនដាំផ្កាក្នុងចិត្តទេអ្នកខ្លះដុតចិត្តឲ្យខ្លោចមានរឿងរ៉ាវក្តៅក្រហាយមួម៉ៅអីចឹងអោបទុកអឺបន្ទោសខ្លួនឯងបន្ទោសគេអឺមួម៉ៅក្តៅក្រហាយអីចឹងតែអាហ្នឹងស្មើនឹងមែនទៅដាំទេទៅដកអាសួនដែលមានហើយហ្នឹងផ្កាដែលនៅក្នុងចិត្តរបស់យើងមានហើយប៉ុន្តែបើសិនជាមនុស្សនឹងឆ្លាតបើនៅក្នុងធម៌លោកហៅថាយោនិសោមនសិការៈមានន័យថាមនុស្សចេះគិតប្រកែកគិតសំបីរឿងមិនល្អក៏អាចឆ្នៃឲ្យទៅជាកម្មចន្ទាសម្រាប់អភិវឌ្ឍជីវិតវិញឧទាហរណ៍គេស្ដីគេបន្ទោសបរាជ័យឬក៏អីចឹងគេថាអឺជីវិតនឹងអញ្ចឹងមានពេលខ្លះវាដួលហើយយើងត្រូវងើបហើយតើកាលណាងើបយើងមានបទពិសោធន៍ច្រើនជាងមុនមិនស្ដីបន្ទោសខ្លួនឯងទេប៉ុន្តែទៅជាអឺមិនមែនថាពីថាអរគុណថាអរគុណក៏ត្រូវដែរថាអូខំបានតែជួបរឿងហ្នឹងខំបានតែបរាជ័យរឿងហ្នឹងខំអីយើងអត់អាចដឹងថាធ្វើអញ្ចឹងទៅវាបរាជ័យទេអញ្ចឹងដូចជាយើងយកកតិចកទីបាយឬក៏កាកសំណល់អីអឺបើយើងមិនចេះទុកដាក់ទេកាកសំណល់ហ្នឹងវាមិនហ្នឹងវានៅផ្ទះយើងវាមិនហ្នឹងវាស្អុយវាធំខ្លាំងប៉ិនបើសិនជាអ្នកនឹងឆ្លាតអ្នកនឹងអាចឆ្នៃកាកសំណល់ហ្នឹងទៅជាអីគេទៅជាជីបានអាចគូអាចមួនអាចកបីហ្នឹងធ្វើជាជីសម្រាប់ដាក់អឺតំណាំតំណោយបានយ៉ាងណាក្នុងជីវិតហ្នឹងបើមនុស្សនឹងឆ្លាតរឿងអាក្រក់សោះរឿងកាកសំណល់រឿងស្អុយរឿងកតិចកទីសោះប៉ិនអ្នកនឹងមើលទៅថាជាឱកាសសម្រាប់អភិវឌ្ឍជីវិតនឹងឲ្យបានរឹងមាំជាមុនរឿងគេស្ដីរឿងគេថារឿងគ្រូតម្លាក់អីឬឧទាហរណ៍ថាប្រឡងធ្លាក់អីអីចឹងទៅអញ្ចឹងរឿងទាំងអស់ក្នុងជីវិតនេះបើរឿងល្អយើងញញឹមទទួលបើរឿងមិនល្អយើងឆ្នៃអារឿងមិនល្អហ្នឹងទៅជាជីសម្រាប់ឲ្យជីវិតរបស់យើងរឹងមាំអញ្ចឹងមានពាក្យពីរដែលយើងត្រូវចេះក្នុងប្រធានបទដាំផ្កាក្នុងចិត្តនេះយោនិសោមនសិការៈមានន័យថាមនុស្សប្រកែកគិតហើយនឹងអយោនិសោមនសិការៈមនុស្សអត់ប្រកែកគិតឃើញគេច្នែនឃើញគេល្អចឹងទៅមិនអបអមិនសប្បាយទៅជាច្នែនហើយមានរឿងអីតិចតួចឆាប់បាក់ទឹកចិត្តឆាត់រត់ចោលចឹងហើយអញ្ចឹងនេះជាចំណុចដំបូងនៃប្រធានបទដាំផ្កាក្នុងចិត្តយើងវគ្គទី2យើងនឹងនិយាយលំអិតថាធ្វើម៉េចដើម្បីឲ្យចិត្តរបស់យើងបានផុតពីភាពក្រៀមក្រំហើយបានស្រស់ស្រាយចាទទួលសេចក្តីជន់ចានេះគឺជាការចាប់
ដើមនៃប្រធានបទរបស់យើងដាំការក្នុងចិត្តអញ្ចឹងប្រហែលជាកម្មវិធីរបស់យើងអាចជួយឲ្យលោកអ្នកទោះបីជាការរំលឹកមួយដែរបើទោះបីជាជីវភាពរស់នៅប្រចាំថ្ងៃរបស់យើងបច្ចុប្បន្ននេះទាំងក្មេងទាំងចាស់មមាញឹករវល់យ៉ាងណាក៏ដោយក៏កុំភ្លេចយកពេលវេលាខ្លះថាដាំការក្នុងចិត្តធ្វើចិត្តឲ្យស្រស់ស្រាយសុបាយធ្វើចិត្តឲ្យคลายទៅជាសួនច្បារដ៏ស្រស់បំព្រងមួយហើយនឹកឃើញរឿងល្អល្អកុំគិតស្មុគពេកមិនបានអីមកវិញទេពីការដែលយើងគិតស្មុគស្មាញពេកនៅវគ្គក្រោយយើងនឹងព្យាយាមបង្ហាញជូនបន្ថែមទៀតនៅប្រធានបទនៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងតាមការក្នុងចិត្តតើជាអ្វីប៉ុន្តែបែបនេះក៏មានសម្រាប់ញ៉ាំសម្រាប់ខ្ញុំនៅនាងទៅបានស្ដាប់ការពីវគ្គទី1វិញមិញប្រធានបទនៅក្នុងថ្ងៃនេះគឺដាំការក្នុងចិត្តខ្ញុំបកអនាសូមប្រគេនភិរៈបន្តទៀតដល់ព្រះជគុណបាទអរគុណច្រើនចឹងក្នុងជីវិតរបស់យើងនេះសមត្ថភាពក្នុងការដេគ័រចិត្តរបស់យើងនឹងសំខាន់ណាស់បើអ្នកខ្លះអត់ចេះដេគ័រផ្ទះហ្នឹងគឺគ្រិចក្រុកឬក៏ទៅជាធំក្លិនអញ្ចឹងតើអត់បេះបោះសម្អាតប៉ិនបើសិនជាអ្នកនឹងមានសមត្ថភាពឆ្លាតប្រកែដេគ័រទៅជាផ្ទះស្អាតមានក្លិនល្អផ្កាអីចឹងហ៎អញ្ចឹងអាចចង់សួរប្អូនឲ្យប្អូនណាមួយលើកមកថាតើក្នុងជីវិតរបស់យើងវាមានពេលខ្លះស្រស់ស្រាយទៅមានពេលខ្លះក្រៀមក្រំទៅប៉ុន្តែបើសិនជាអ្នកណាដែលមិនឆ្លាតនឹងដេកតែក្រៀមក្រំដល់ថ្ងៃងាប់ហើយអារោគតាមផ្លូវចិត្តនេះងាយនឹងធ្វើឲ្យរូបរាងកាយក្រៀមក្រំមកពេលណាចិត្តក្រៀមក្រំអូតូម៉ាទិកស្វ័យប្រវត្តិវាប៉ះពាល់ដល់រូបរាងកាយធ្វើឲ្យស្ពឹកស្ពន់ងើបអត់រួចលេះឡាស់ដេកមិនលក់បាក់មិនលហើយឆាប់ចាស់ឆាប់ស្លាប់បណ្ដោយដោយសារតែសុខភាពផ្លូវចិត្តមិនល្អបើលើសុំឲ្យប្អូនម្នាក់ជួយឲ្យយោបល់ថាធ្វើម៉េចដើម្បីឲ្យចិត្តរបស់យើងស្រស់ស្រាយបើថាវាក្រៀមក្រំអីហើយចឹងសូមជួយខ្ញុំកណាសូមថ្វាយបង្គំរាជគុណបាទសម្រាប់ខ្ញុំកណាវិញខ្ញុំកណាមានរឿងខ្លួនឯងផ្ទាល់ហ្មងព្រោះអីខ្ញុំកណាធ្លាប់ stress អញ្ចឹងណាបើសិនជាយើង stress ខ្លាំងមែនតើលើដំបូងបំផុតយើងត្រូវញ៉ាំទឹកខ្លួនញ៉ាំទឹកសិនញ៉ាំទឹកឲ្យដល់ទៅហើយមួយមួយទៅដើម្បីបន្ធូរអារម្មណ៍ខ្លះបន្ទាប់មកយើងបើអាចយើងដើរហាត់ប្រាណឬក៏ដើរជុំវិញផ្ទះទៅដើម្បីឲ្យអារម្មណ៍ស្រស់ស្រាយខ្លះហើយបើសិនជាយើងមានភាពជិតស្និទ្ធទៅអាចខលហៅពួកគាត់ឲ្យពួកគាត់ជួយដោះស្រាយរឿងដែលពួកយើងកំពុងតែពិបាកចិត្តឬក៏រឿងដែលយើងពិបាកចិត្តខ្លាំងបំផុតប្រាប់ពួកគាត់ឲ្យពួកគាត់ជួយដោះស្រាយបើមិនអញ្ចឹងទេយើងទៅ shopping ឬទៅដើរលេងអីអញ្ចឹងទៅកុំនៅក្នុងផ្ទះបើនៅក្នុងផ្ទះនៅក្នុងបន្ទប់ទៅវាធ្វើឲ្យស្មុគកាន់តែខ្លាំងហើយធ្វើអារម្មណ៍ធុញថប់ទៅអត់ចាញ់លឺដើមចា៎អូល្អមែនតើជាចំណុចមួយល្អដែលបានស្ដាប់ប្អូនលើកមកពេលប្អូនមានបញ្ហាជាចំណុចគួរឲ្យយកចិត្តទុកដាក់ដែរនៅពេទ្យរុស្ស៊ីផ្នែកសុខភាពផ្លូវចិត្តក្នុងមួយថ្ងៃអ្នកដែលទៅទទួលសេវាសុខភាពផ្លូវចិត្តហ្នឹងចំនួន600អ្នកក្នុងមួយថ្ងៃហើយក្នុងចំណោមអ្នកដែលមានវិបត្តិផ្លូវចិត្តភាគច្រើនមិនមែនមនុស្សចាស់ទេគឺមនុស្សវ័យកណ្ដាលនិងយុវវ័យរបស់យើងហើយថ្មីជាឆ្ងល់ថាហេតុអីបានមនុស្សចាស់អត់សូវមានវិបត្តិផ្លូវចិត្តវាទៅជាវាមានវិបត្តិក្រៀមក្រំហ្នឹងតាមមនុស្សក្មេងៗវ័យសបាសបាជំទង់ហើយវ័យកដាលហ្នឹងវិញលោកគ្រូពេទ្យគាត់ថាចាស់គាត់ឈឺឆ្អែតហើយគាត់ធ្លាប់ឈឺមកយូរមកយាងមកហើយហើយដល់ទៅចាស់គាត់មានធម៌មានអាគាត់លែងចង់បានចង់មានអីគាត់រៀនធម៌តិចគាត់យល់ទៅគាត់លែងសូវកើតទុកហើយប៉ុន្តែនេះថ្មីយើងដែលមានបញ្ហាច្រើនអញ្ចឹងបើមានបញ្ហាចាំទាំងអស់គ្នាបងប្អូនដែលមានបញ្ហាក្នុងផ្លូវចិត្តហាមបិទទ្វារខ្លួនឯងថាជីវិតខ្លួនឯងនេះងងឹតសូន្យសងគ្មានអ្នកណាជួយបានដករបាំងនឹងចេញតែបានទេទាំងអស់គ្នាណាបើមានរឿងអីក៏ដោយប៉ុណ្ណាក៏ដោយគឺហាមគិតថារឿងនឹងគ្មានអ្នកណាជួយអញបានទេគឺថាចប់ហើយជីវិតអញកុំគិតអញ្ចឹងបងប្អូនស្រីមិញលើកមកថាត្រូវទៅណាមិញត្រូវទៅណាដែរលេងជួបមិត្តភ័ក្តិជួបមិត្តភ័ក្តិនិយាយរឿងប្រាប់មិត្តភ័ក្តិពីគ្រោះយោបល់មានការសិក្សាស្រាវជ្រាវមួយនៅសហរដ្ឋអាមេរិកគេសិក្សាចំពោះមនុស្សវ័យកណ្ដាលហើយគេចង់ដឹងថាតើអ្នកនឹងរស់នៅបានអាយុប្រមាណ
ប្រៀបធៀបគ្នាទៅហើយមានកតាអីដែលធ្វើឲ្យអ្នកនឹងអាយុវែងមានកតាពីរធំធំដែលធ្វើឲ្យអ្នកនឹងមានអាយុវែងអឺគេរកឃើញថារឿង exercise ឬហាត់ប្រាណជារឿងមួយល្អរឿងម្ហូបអាហារជារឿងមួយសំខាន់ដែរប៉ុន្តែសំខាន់ជាងគេពីរគឺទី1មានមិត្តភ័ក្តិជិតស្និទ្ធដែលអាចនិយាយប្រាប់រឿងរ៉ាវក្នុងចិត្តបានមានមនុស្សដែលអាចពឹងពោរនៅពេលដែលមានបញ្ហាក្នុងជីវិតក្នុងជីវភាពក្នុងគ្រួសារក្នុងចិត្តហើយបើមនុស្សនឹងមានមនុស្សដែលទុកចិត្តច្រើនមនុស្សនឹងអាចនឹងរស់នៅបានយូរអាហ្នឹងតាមការសិក្សាស្រាវជ្រាវរបស់គេណាអញ្ចឹងមិត្តភាពជារឿងសំខាន់ទំនាក់ទំនងនឹងជារឿងសំខាន់ណាបើនៅក្នុងជីវិតយើងនេះមានមនុស្សដែលយើងទុកចិត្ត5នាក់ចាត់ទុកថាជីវិតនឹងមានសំណាងហើយប៉ុន្តែមិនងាយមានដែលថាដែលយើងហ៊ាននិយាយប្រាប់ឲ្យបានទាំងអស់100%ពីខ្លួនយើងមានមិត្តភក្តិណាយើងហ៊ាននិយាយប្រាប់រឿងទាំងអស់បានទេមានទេអាចមានម្នាក់ឯងមើលទៅមានម្នាក់អីហ៎គណៈមានថែម2នាក់មាន2នាក់បងអូនពិធីការនេះថាមាន2នាក់អាហ្នឹងជាកត្តាទី1ដែលធ្វើឲ្យមនុស្សហ្នឹងអឺរស់នៅបានយូរទំនាក់ទំនងល្អមួយទៀតបងអូនគួរចាំដែរគេរកឃើញថាអ្នកដែលមានអាយុវែងមានសុខភាពល្អភាគច្រើនមនុស្សហ្នឹងគឺជាមនុស្សរស់រាយរាក់ទាក់ជាមួយនឹងអ្នកជុំវិញខ្លួនទៅកន្លែងណាក៏ញញឹមរស់រាយរាក់ទាក់មិនប្រកាន់មិនឆ្មើមិនឆ្មៃមិនមុខមិនកញ្ញើឯងគេប្រាប់ថាបើទៅរេស្តូរ៉ង់កន្លែងអាហារដ្ឋានទៅក៏ញញឹមរស់រាយរាក់ទាក់ជាមួយសូម្បីតែអ្នកបម្រើរត់តុកហ្នឹងហើយមនុស្សប្រភេទហ្នឹងទើបអាចសុខភាពល្អហើយមានអាយុវែងជាងមនុស្សដែលរាងកមេកមៅទៀតអញ្ចឹងសំខាន់មែនតើដែលយើងព្យាយាមប្រមូលអីគេឥឡូវប្រមូលសម្រាមឬក៏ប្រមូលផ្កាយកមកទុកក្នុងចិត្តយើងប្រមូលផ្កាហ្នឹងផ្កាហ្នឹងបានដល់អីដឹងទេផ្កាបានដល់រឿងកុំសើតាមដានមើលអារឿងអាក្រក់គេច្រើនពេកធម្មតាមនុស្សម្នាក់សុទ្ធតែមិនសត្វតែមានកំហុសហ្នឹងមែនទេសត្វតែមានចំណុចខ្សោយហើយបើយើងដើររយចំណុចខ្សោយគេគង់មិនមានគ្រប់តែគ្នាទាំងអស់មែនបានន័យថាមិនឲ្យដាស់ទឿនទេដាស់ទឿនចាស់ឃើញប្អីប្រាប់ថាប៉ុន្តែការងារចាំបាច់របស់យើងមិនមែនដើម្បីដើរចាប់កំហុសគេទេអញ្ចឹងឃើញគេល្អញញឹមរស់រាយរាក់ទាក់ហើយអបអរសាទរអូប៉កែអូឆ្លាតខ្ញុំសប្បាយចិត្តហើយបើរឿងណាដែលហួសទៅហើយមួយចំណុចទៀតរឿងណាដែលហួសទៅហើយនឹងកុំសើស្ពាយសំពីសំពូងកុំសើដាក់បន្ទុកកុំសើបន្ទោសខ្លួនឯងច្រើនពេកភាកច្រើនណាមនុស្សយើងធ្វើខុសហើយមិនអីធ្វើខុសហើយមិនអីមានវិបដិសារីស្ដីបន្ទោសឲ្យខ្លួនឯងអានឹងជាចំណុចមួយដែលយើងដកផ្កាចេញពីចិត្តយើងឬក៏យើងយកភ្លើងមកដុតផ្កាដែលក្នុងចិត្តរបស់យើងដែលកំពុងរីកនឹងឲ្យខ្លោចទៅដូច្នេះទូទស្សនិកជនចាទាំងបងប្អូននៅទីនេះនិងនៅតាមផ្ទះព្យាយាមដាំផ្កាក្នុងចិត្តឲ្យបានច្រើនព្យាយាមប្រមូលតែរឿងល្អល្អគិតពិភពលោកនៅក្នុងផ្លូវល្អឲ្យបានច្រើនទើបធ្វើឲ្យចិត្តយើងស្ងប់ធ្វើឲ្យចិត្តយើងសុបាយរឿងដែលអាចបំភ្លេចចោលមកគួរតែបំភ្លេចរឿងដែលមិនទាន់មកដល់ទេក៏កុំទាន់អបារម្ភចា៎នេះគឺជាអ្វីដែលយើងទាំងអស់គ្នាចង់បង្ហាញជូននៅក្នុងប្រធានបទនៅក្នុងថ្ងៃនេះដាំការក្នុងចិត្តនៅវគ្គក្រោយ